ព្រឹកថ្ងៃទី9ខែកញ្ញាឆ្នាំ2019នៅសាលាខេត្តពោធិ៍សាត់មានធ្វើពិធីប្រកាសចូលកាន់មុខតំណែងប្រធានមន្ទីរទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចខេត្តក្រោមអធិបតីភាពអាយ៉ដាំឆេងសារឿនរដ្ឋលេខាធិការប្រចាំការតំណាងដល់ខ្ពង់ខ្ពស់លោកជំទាវកិតិសង្កហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងរដ្ឋសភាប្រតិភូនិងអធិការកិច្ចនិងអាយ៉ដាំម៉ករ៉ាប្រធានក្រុមប្រឹក្សាខេត្តដោយមានការចូលរួមពីសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តតំណាងមន្ទីរអង្គភាពនានាជុំវិញខេត្តនិងអភិបាលក្រុងស្រុកទាំង7បន្ទាប់ពីរបាយការណ៍របស់លោកសំណារិទ្ធអតីតប្រធានមន្ទីរមុនរួចមកអាយ៉ដាំអគ្គនាយកតំណាងឲ្យក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចបានអានប្រកាសរបស់ក្រសួងលេខ059 19 ត រ ប អប្រកចុះថ្ងៃទី19ខែកក្កដាឆ្នាំ2019ដែលបានសម្រេចតែងតាំងលោកវេតវិសេសបញ្ញាមានឋានន្តរស័ក្តិជាវរៈមន្ត្រីថ្នាក់លេខ4នៃក្របខ័ណ្ឌមន្ត្រីគ្រប់គ្រងរដ្ឋបាលជាប្រធានមន្ទីរទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចខេត្តពោធិ៍សាត់ជំនួសលោកសំណារិទ្ធដែលលើត្រូវបានរាជរដ្ឋាភិបាលប្រគល់ភារកិច្ចថ្មីជាអភិបាលស្រុកតាឡូសែនជ័យបន្ទាប់ពីពិធីប្រគល់ត្រានិងប្រកាសរួចមកលោកវេតវិសេសបញ្ញាប្រធានមន្ត្រីទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចខេត្តពោធិ៍សាត់ដែលទើបតែតែងតាំងថ្មីបានឡើងថ្លែងអំណរគុណចំពោះថ្នាក់ដឹកនាំខេត្តនិងថ្នាក់ដឹកនាំក្រសួងពិសេសលោកជំទាវកិតិសង្កហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចដែលបានផ្ដល់នូវសេចក្តីទុកចិត្តដល់រូបលោកក្នុងការរួមចំណែកបំពេញការងារជាកូនក្មួយជាបងប្អូនជាគ្រួសារក្នុងវិស័យទំនាក់ទំនងជាមួយនឹងរដ្ឋសភាប្រតិភូនិងអធិការកិច្ចកន្លងមកនេះអាយ៉ដាំម៉ករ៉ានិងអាយ៉ដាំឆេងសារឿនមានប្រសាសន៍ថាការផ្លាស់ប្តូរទូនីតិភារកិច្ចជូនមន្ត្រីរាជការនាពេលនេះគឺជាការងារធម្មតារបស់មន្ត្រីរាជការសាធារណៈដែលធ្វើឡើងដើម្បីផ្លាស់ប្តូរបទពិសោធន៍នៃមុខតំណែងផ្សេងៗទៀតរបស់ស្ថាប័នរដ្ឋតាមតម្រូវការចាំបាច់ស្របតាមលិខិតបទដ្ឋានកិត្តិយសជាធរមានដើម្បីលើកកម្ពស់សមត្ថភាពការងារដឹកនាំគ្រប់គ្រងសម្ដៅធ្វើឲ្យប្រព័ន្ធការងារកាន់តែមានប្រសិទ្ធភាពប្រសើរឡើងថែមទៀតស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលអាយ៉ដាំសូមឲ្យប្រធានមន្ទីរថ្មីខិតខំយកចិត្តទុកដាក់ប្រឹងប្រែងអនុវត្តទូនីតិភារកិច្ចថ្មីរបស់ខ្លួនក្នុងការងារដឹកនាំគ្រប់គ្រងនិងអភិវឌ្ឍឲ្យមានការរីកចម្រើនថែមទៀតអាយ៉ដាំក៏បានផ្ដល់នូវអនុសាសន៍ផ្ដាំផ្ញើដល់មន្ទីរអង្គភាពជុំវិញខេត្តអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ត្រូវយកចិត្តទុកដាក់អនុវត្តសម្រាប់ឲ្យបានគឺការអនុវត្តនៅការបំពេញទូនីតិភារកិច្ចស្របតាមច្បាប់លិខិតបទដ្ឋានកិត្តិយសបន្តពង្រឹងពង្រីកទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អជាមួយនឹងអាជ្ញាធរកងកម្លាំងមានសមត្ថកិច្ចដើម្បីការងាររីកចម្រើន។